นี้จะพร้อมนะตัวแทนเจ้าលោកលោកស្រីនៅនេះជាប្រសើរសុភេកផ្ទះតាយយ៉ាងបានខ្លឹងខ្លឹងកុលកីឡាករទឹកព្រៃប្រហារនៃព្រះរាជាណាចក្រកម្ពុជាទាំងព្រៃលោករាជាកីឡាករទឹកព្រៃគេមានអាយុ26ឆ្នាំកំពុងមាន70ចំនួន35គីឡូក្រាមប្រកបមានចំនួន69ដងមាន57ចន្ទ10ស្មើ2ជួនគុណគុណដៃបច្ចេកទេសរបស់គេចំនួន32ដងលឺរស់ក្នុងទីកញ្ញាក៏សរសើរគុណដៃលោកអង្គតូលគីវបានពីប្រទេសអរ៉ាលឺសាឆ្លងអារីប្រិមត្តទីកញ្ញានេះគឺជាប្រវត្តិសាស្ត្រដែលសម្បត្តិជួនសម្រាប់ការប្រគួតគឺមិត្តភាពកម្ពុជារំការប្រគួតនេះគឺប្រគួតយ៉ាងណាគុណខ្មែរហើយប្រគួតដើម្បីតែគេក្នុងកម្មវិធីសម្រាប់ពីនេះតែអ្វីដែលពិសេសសម្រាប់ការប្រគួតនេះគឺប្រើកម្មខ្មែរមនុស្សកម្ពុជាបច្ចុប្បន្នជួនដាក់បញ្ជានៃការប្រគួតបាទគុណខ្មែរបាទដល់កីឡាករទាំងពីរ Round 1 ពីរចាប់ដើមបាទចាប់មើលយ៉ាងណាយ៉ាងណាបញ្ចាក់ខ្សែគាត់គេអានេះប្រកែខ្សែគុណខ្មែរហល់សវ័នអានេះពីមកមកបាត់ទួយដែរពីដល់របស់គាត់ការប្រគួតរបស់គាត់ហើយគុណគាត់ណាទេណាជឿក្លានេះYeah.
ีมวยลิขิตทางง่ายแสงตะวันติดไว้ที่อัตวันตะวันตกที่ทางดูอัตราเกียรติตึกตีพี่รังคุ้งI'm not going to do it.
Oh.